ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 1រសៀលកម្មវិធីព័ត៌មានដោយសរពិសីលោកកឹមសុខារីកូនរដ្ឋផលឆ្នោតមានភាពមិនប្រក្រតីច្រើនខណៈលោកហ៊ុនសែនឲ្យទទួលយកលទ្ធផលថ្មីបាញ្ញាធររាប់សិបអ្នករៀងរៀងតែខ្មែរក្រមនៅតែអាចដាក់ញាក់ជូនរដ្ឋាភិបាលដោយការក្រុមទុកប៉ាគីស្ថានប្រកាសពង្រីកទីហ៊ានមួយម៉ឺន500អ្នក
ក្រុមសុខាថាលទ្ធផលឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកនេះនៅមានភាពមិនប្រក្រតីច្រើនចំពោះប្រធានបពប្រឆាំងរូបនេះបើទោះបីជានៅមានភាពមិនប្រក្រតីច្រើនឡើយក៏ដោយក៏បកសង្គ្រោះជាតិនៅតែបន្តការសម្លេងនិងឈានដល់ការកាប់នៅបន្ទាយមូលដ្ឋានចំណែកលោកហ៊ុនសែននៅភ្នំពេញវិញថាឲ្យលមមទទួលយកលទ្ធផលបានហើយហើយយល់ដំរំអត់ព័ត៌មាននេះ ក្រោយការប្រកាសលទ្ធផលផ្លូវការបានមួយថ្ងៃលោកកឹមសុខាពីស្រុកមេមត់បានប្រាប់ទៅអ្នកគ្រប់គ្រងក្នុងខេត្តត្បូងឃ្មុំថាការបោះឆ្នោតឃុំសង្កាត់លើកនេះនៅមានភាពមិនប្រក្រតីនៅច្រើននៅឡើយក៏ប៉ុន្តែបើទោះបីជាដូច្នេះក៏ដោយចុះក៏គណៈបកសង្គ្រោះជាតិមានសន្ទុះកើនឡើងខ្លាំងបើប្រៀបធៀបពីចំនួនមេឃុំចៃសង្កាត់និងក្រុមប្រឹក្សាឃុំសង្កាត់កាលពីអាណត្តិមុនប្រធានគណៈបកសង្គ្រោះជាតិបានរំលឹកបញ្ជាក់
តែពេលនេះមានរហូតដល់ អាចទទួលយកបានហើយបើទោះបីជាយ៉ាងនេះក្តីប្រមុខរដ្ឋាភិបាលបានប្រតិកម្មឆ្លើយតបទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតដែលធ្លាប់បានលើកឡើងថាការបោះឆ្នោតលើកនេះនៅមានភាពមិនប្រក្រតីច្រើននិងមិនទាន់សេរីយុត្តិធម៌ពេញលេញនៅឡើយដោយលោកហ៊ុនសែនបានចោទសួរទៅវិញថាតើតែស្លាប់ឬឬពួកគេទាំងនោះទទួលស្គាល់ថាការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌ឬក៏យ៉ាងណា នៅក្នុងពិធីចែកវិញ្ញាបនបត្រនៅព្រឹកថ្ងៃទី 26ខែមិថុនានេះដល់សិស្សសាលាភូមិបណ្ដោះអាសន្នជាង700នាក់ក្នុងនោះមានព្រះសង្ឃ13អង្គផងនៅជាស្ថានជាតិអប់រំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពីការអប់រំណែនាំដល់សិស្សមន្ត្រីឲ្យមានការយកចិត្តទុកដាក់បម្រើប្រជាពលរដ្ឋជៀសវាងករណីប្តីសាក់បីប្រពន្ធសាក់បួនកូនសាក់ 5 និងកុំធ្វើជាមន្ត្រីជើងដប់ចេះទទួលយកខុសនិងត្រូវនឹងស្មោះត្រង់លោកហ៊ុនសែនក៏
มันตอนเสรีเด้จังเต้ខ្ញុំចាត់ទុកថាភាពសេរីរបស់គេគឺពេលដែលគេដើរចូលផ្ទះនយោបាយរ៉ុនដ្រៃឬក៏សម្រាប់នយោបាយរ៉ុនដ្រៃនៅនឹងកន្លែងអានឹងសេរីហើយចឹងរឿងបែបនេះប៉ុណ្ណឹងហើយគេថាអត់ទៀតដោយសារលោកនេះជាប់ទោសលោកនោះចោលរឿងវាចេះរឿងវាចោលប៉ុន្តែខ្លួនឯងធ្វើកិច្ចការហើយចឹងទេអ្នកដែលជួយហើយតាមរយៈអាការរត់ទូតជប៉ុនខ្ញុំសូមអរគុណឯកឧត្តមសិនទៅអបេ
ដែលក្នុងដំណើរទស្សនកិច្ចរបស់គាត់នៅកម្ពុជាឆ្នាំ2018ខ្ញុំគឺជាមនុស្សដំបូងដែលស្នើសុំជំនួយបរទេសសម្រាប់ការកែតម្រង់ការបោះឆ្នោតនៅកម្ពុជាខាងបកប្រឆាំងស្នើសុំកែតម្រង់តែគោចុះបរទេសខ្ញុំឯនេះទេដែលជាអ្នករាវពាក្យកែតម្រង់ការបោះឆ្នោតដែលវាស្ថិតនៅក្នុងកញ្ចប់បញ្ហាតែមួយ រដ្ឋទាំងបញ្ហាការចោះឈ្មោះឡើងវិញយើងគណៈកម្មការរៀបចំការបោះឆ្នោតនៅតែទទួលនៅការតិចទៀតពីគណៈបកនយោបាយខ្លះឬក៏អ្នកនយោបាយខ្លះឬអង្គការក្រៅរដ្ឋាភិបាលខ្លះតែយើងសូមបញ្ជាក់ថាឥឡូវលទ្ធផលបានប៉ុណ្ណឹងហើយទទួលយកទៅកុំឡាំប៉ា គោលបំណងបើការស្រាវជ្រាវរកមូលហេតុដែលនាំឲ្យមានសន្លឹកឆ្នោតអត់បានការច្រើនក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដើម្បីចាត់វិធានការដោះស្រាយនិងពន្យល់ណែនាំប្រជាពលរដ្ឋឲ្យកាន់តែយកច្បាស់បន្ថែមអំពីការគូសសញ្ញាឬសន្លឹកឆ្នោតដើម្បីបង្កើនចំនួនសន្លឹកឆ្នោតបានការនៅពេលបោះឆ្នោតក្រោយៗទៀតសូមបញ្ជាក់ថាគោលបំណងរកឃើញថាមានសន្លឹកឆ្នោតជាង 13,300,000 ឬស្មើជាង 90%បានចេញទៅបោះឆ្នោតតែក្នុងចំណោមនោះមានសន្លឹកឆ្នោតជាង 13,300,000 សន្លឹកជាសន្លឹកឆ្នោតប្រមាណការសន្លឹកឆ្នោតប្រមាណការគឺជាសន្លឹកឆ្នោតដែលត្រូវបានប្រជាពលរដ្ឋគូសមិនត្រឹមត្រូវទៅតាមសេចក្តីណែនាំរបស់គូជបង តាំងពីព្រឹកព្រលឹមមកអាជ្ញាធរក្រុងភ្នំពេញរាប់សិបនាក់បានប្រមូលផ្តុំគ្នានៅបរិវេណមុខវត្តចាស់ជ្រោយចង្វាដើម្បីរៀបរៀងមិនឲ្យសហគមន៍ខ្មែរកម្ពុជាក្រោមដង្ហែញាត់ដាក់ទៅរដ្ឋសភាក្នុងគោលបំណងស្នើឲ្យបញ្ចូលថ្ងៃទី4មិថុនាដែលជាថ្ងៃបាត់បង់ទឹកដីកម្ពុជាក្រោមជាទិវាបុណ្យជាតិធ្វើបើមិនឲ្យដង្ហែក្បួនតែអាជ្ញាធរក៏បានអនុញ្ញាតឲ្យតំណាងសហគមន៍ខ្មែរកម្ពុជាក្រោមទៅដាក់ញត្
ដោយរដ្ឋាភិបាលបានបិទផ្លូវនៅពីមុខវត្តចាស់ជាទីដែលសហគមន៍ខ្មែរកម្ពុជាក្រមក្រុងនាំគ្នាហាញញាត់ទៅដាក់នៅរដ្ឋសភាខ្មែរនោះការរៀបរៀងដែលធ្វើឡើងដោយអាជ្ញាធរដែលមានចំនួនច្រើនលើសលប់ជាងអ្នកដង្ហែក្បួននេះមិនបានបង្កឲ្យកើតមានការប្រឈមមុខដាក់គ្នាឬក៏ជាអំពើហិង្សាណាមួយកើតឡើងនោះទេនេះក៏ព្រោះថាអាជ្ញាធរបើទោះបីជាបានរៀបរៀងមែនតែក៏បានអនុញ្ញាតឲ្យដំណាងសហគមន៍ខ្មែរកម្ពុជាក្រមច
ដែលបានចេញមកទទួលយកញ៉ាត់របស់សហគមន៍ខ្មែរកម្ពុជាក្រមនៅក្នុងញ៉ាត់នោះសហគមន៍ខ្មែរកម្ពុជាក្រមបានស្នើឲ្យរដ្ឋសភាខ្មែរមេត្តាពិចារណាដាក់បញ្ចូលថ្ងៃទី4មិថុនាថ្ងៃដែលបាត់បង់ទឹកដីកម្ពុជាក្រមទៅជាទិវាបុណ្យជាតិ សហគមន៍ខ្មែរកម្ពុជាក្រមបានអះអាងថាទឹកដីកម្ពុជាក្រមឬបារាំងហៅថាកូសាំងស៊ីនត្រូវបានបារាំងកាត់ផ្ទេរទៅឲ្យប្រទេសវៀតណាមដោយគ្មានបានសួររឬក៏ពិគ្រោះជាមួយខ្មែរដែលជាម្ចាស់ទឹកដីឡើយទង្វើនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រមទទួលរងនៅទុក្ខវេទនានិងបានខ្លាយជាជនជាតិភៀសទឹកនៅលើទឹកដីកំណត់របស់ខ្លួនដូច្នេះសម្រាប់សហគមន៍ខ្មែរកម្ពុជាក្រមការដាក់បញ្ចូលថ្ងៃទី4មិថុនាជាទិវាប
ថ្ងៃប៉ុណ្ណោះបន្ទាប់ពីសហគមន៍នេះបានរៀបចំពិធីរំលឹកខួបទី68ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមការពីថ្ងៃសៅរ៍បាទតាមលោកថៃសេដ្ឋាដែលជានាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមប្រជាពលរដ្ឋនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមត្រូវបានអាជ្ញាធរវៀតណាមធ្វើទុកបុកម្នេញជាប្រចាំហើយលោកក៏បានរិះគន់រដ្ឋាភិបាលកម្ពុជាផងដែរដែលមិនអើពើនិងមិនសូវយកចិត្តទុកដាក់ល
ដែលមានប្រជាជនរស់នៅជាង14លាននាក់ហើយមានវត្តអារាមពុទ្ធសាសនា 540ហិកតាប៉ុណ្ណោះនិងមានព្រះសង្ឃខ្មែរជាង 2000អង្គគង់នៅនេះបើតាមឯកសាររបស់សហគមន៍ខ្មែរកម្ពុជាក្រមទឹកដីនេះត្រូវបានកាត់ទៅឲ្យប្រទេសវៀតណាមកាលពីថ្ងៃទី4មិថុនាឆ្នាំ1949ដោយរដ្ឋបាលបារាំងដែលកាលនោះបានធ្វើអាណានិគមមកលើកម្ពុជា តំណាងអង្គការយូនីស្កូប្រចាំកម្ពុជានៅថ្ងៃនេះបានសម្ដែងការគាំទ្រចំពោះចំណាត់ការទប់ស្កាត់ការធាតដាសំណង់ខុសច្បាប់នៅក្នុងតំបន់រមណីយដ្ឋានអង្គរស្របពេលដែលសំណង់ខុសច្បាប់បានរីករាលដាលក្នុងរយៈពេលចុងក្រោយនេះសូមបញ្ជាក់ថាអាជ្ញាធរអប្សរាកាលពីសប្តាហ៍មុនបានរុះរើសំណង់របស់ប្រជាពលរដ្ឋនៅតំបន់អូឈីនអង្គរដែលបានសាងសង់នៅអំឡុងពេលយុទ្ធនាការខុសច្បាប់ឆ្នោតអាជ្ញាធរចាត់ទុកថាការសាងសង់របស់ប្រជាពលរ
នៅដំណសន័យការកម្ចាត់អបនិយោរដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាប្រជុំប្រឆាំងគ្រឿងញៀននៅថ្ងៃនេះបានស្នើឲ្យលោកឃុនសេនដែលត្រូវឡើងការតំណែងជាអភិបាលរាជធានីភ្នំពេញត្រូវបង្ក្រាបករណីជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀននៅតំបន់ត្រពាំងឈូកក្នុងខណ្ឌសានសុកឲ្យអស់ហើយធ្វើការអភិវឌ្ឍតំបន់នេះឲ្យទៅជាសហគមន៍ដ៏ល្អមួយជាការឆ្លើយតបលោកឃុនសេនបានប្រាជ្ញាថានឹងប្រើប្រាស់មធ្យោបាយគ្រប់
ដែលបង្ក្រាបបាននៅក្នុងយុទ្ធនាការបោះសម្អាតគ្រឿងញៀននៅទូទាំងប្រទេសគ្រឿងញៀនទាំងនោះបង្ក្រាបបានចាប់តាំងពីឆ្នាំ2016មកហើយក្នុងយុទ្ធនាការឆ្នាំ2017នេះអាជ្ញាធរចាប់បានគ្រឿងញៀនមួយរយដល់3គីឡូក្រាមគាត់ខ្លួនជនពាក់ព័ន្ធចំនួន9ប៉ុណ្ណេះអាជ្ញាធរជាប្រជុំប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃក្រុងស្នើទៅរដ្ឋាភិបាលដើម្បីបង្កើតយុទ្ធនាការបោះសម្អាតគ្រឿងញៀនត្រង់ទ្រាយធំខុសច
ដែលមានតំណែងជាអភិបាលរងនៃគណៈអភិបាលខេត្តសៀមរាបដែលមានឋានន្តរស័ក្តិមុតឧត្តមមន្ត្រីថ្នាក់លេខ3ចំនួនលោកកឹមឆៃហៀងបើតាមអនុក្រឹត្យរបស់រដ្ឋាភិបាលចុះថ្ងៃទី20មិថុនាបានសម្ដេចផ្ទៃភារកិច្ចលោកកឹមឆៃហៀងឋានន្តរស័ក្តិឧត្តមមន្ត្រីថ្នាក់លេខ1នៃក្របខណ្ឌមន្ត្រីគ្រប់គ្រងរដ្ឋបាលនៅទីស្តីការគណៈរដ្ឋមន្ត្រីពីអភិបាលរងនៃគណៈអភិបាលខេត្តសៀមរាបទៅបម្រើការងារក្នុងក្របខណ្ឌ
ខែ6ខែមិថុនានេះបានស្នើសុំយ៉ាងទទូចឲ្យបញ្ឈប់នូវគ្រប់ទម្រង់អំពើទរណកម្មនៅក្នុងប្រទេសកម្ពុជាការលើកឡើងរបស់អង្គការនេះធ្វើឡើងចំថ្ងៃនៃទិវាអន្តរជាតិគាំពារជនរងគ្រោះដោយអំពើទរណកម្មដែលជាគម្រប់ខួប กระทรวงอบรมจุบชนนักกีฬาหนังเรียบจำการประลองจุลกรูกำลังอุดมจำนวนมือร้อยเนี่ยอาจบำราการในตามคริสตานอุดมศึกษาสาธารณะกรามอวัตกระทรวงอบรมกระทรวงจับดามตัวปิดประลองจับปีไทยพลาดดำเนินต่อเตยระหดดอกไทยจะดับปีไทยกากระดาขังมกขณะใดการปฏิชัยประลองนั่งประพฤติในไทยที่มาเผยประมุ่ยไทยกากระดา จำนายไอ้กระทรวงท่องเที่ยวตักบ้านประกาศแท้กัมพูชีมันเพียงแค่บรรทออแค่ได้ไปเป็นวิสัปดาห์ขนมกรอบขั้นตัวแทนประเทศจีนมวยนับปัตมานปีมาช่วงตะบังกูกระทรวงมันจะแท้ตามบรรดาแค่มวยจำนวนนั้นทัดระดับบอลตุ่มเด็กกันดาเพียงขังการนั่งดับบอลวันสมมติไอ้ต่างบินเพียงแค่ครั้งกระทรวงจำนวนนี้บ้านอัมพีวันนิวไอ้บองป้อนพระชินิสัตนั่งเน็ตเพื่อดำเนินตามสมมติแต่งอ้อบังการกาปรองประหยัดขั้วมันพอด ยังประดามปอดเป็นอันตรายชีวิตในประเทศปากีสถานในทางอัตมสมัยปากีสถานบานประกาศปงเรียกกองทัพมวยม่วนปรามปอนเนี่ยดำใบกาเปี้ยจนจิตจันได้เฝ้าแก้สำหรับกลุ่มโรคทำอับปนในเหตุทางดัชนีสัมพันธ์ขนมตึกในปากีสถานจนกำปองบารมปีสัตว์เพียรสันติศพปวดเลยประเทศกับปากีสถานได้ทราบแต่จนจิตจันปีนี้เถื่อนบานเกิดจับจมดัดกาปีข้าอุสภีกรมจีฮาร์ดอิสลามอาแอแทบานสำหรับจนจิตจันแต่งปีนี้ใต้ระหดหมกตัวปีนี้มันต้องไม่ปอดเป็นจับล้อกูบัญชีปีกาสลับระบาดจนจิตจันแต่งปีห
ជាតិរដ្ឋមន្ត្រីការបរទេសចិនថាការការពារជនជាតិចិនដែលធ្វើការក្នុងស្រុកប៉ាគីស្ថានគឺជាអត្ថិភាពរបស់រដ្ឋាភិបាលប៉ាគីស្ថានលោកវ៉ាងយីបានទស្សនកិច្ចទីក្រុងអ៊ីស្លាមាបាត ប៉ាគីស្ថានប្រកាសពង្រីកកងទ័ពរហូតមួយម៉ឺនប្រាំពាន់នាក់ក្នុងបេសកកម្មការពារពលរដ្ឋចិនដែលធ្វើការឲ្យគម្រោងហេដ្ឋារចនាសម្ព័ន្ធនិងធម្មពលក្នុងទឹកដីប៉ាគីស្ថានគម្រោងនេះមានទឹកប្រាក់វិនិយោគជិត50ពាន់លានដុល្លារត្រូវបានចិនប្រកាសកាលពីឆ្នាំ2015ជាគម្រោងច្រករបៀងសេដ្ឋកិច្ចភ្ជាប់ប្រទេសចិនទៅនឹងតំបន់មជ្ឈិមបូព៌ាតាមរយៈទឹកដីប៉ាគីស្ថានក្នុងគម្រោងនេះមានការសាងសង់ហេដ្ឋារចនាសម្ព័
បាលូជីស្ថានភៀកនិរដីសម្បូរធនធានរ៉ែប៉ុន្តែមិនសូវជាមានស្ថិរភាពប៉ុន្មានទេដោយសាររោងការបះបោរពីក្រុមផ្ដាច់ទឹកដីនិយមនិងក្រុមប្រដាប់អាវុធអ៊ីស្លាមគឺនៅបាលូជីស្ថាននេះហើយដែលជនជាតិចិនពីររូបត្រូវបានក្រុមប្រដាប់អាវុធចាប់ខ្លួនកាលពីខែឧសភាបើយោងតាមក្រសួងមហាផ្ទៃប៉ាគីស្ថានជនជាតិចិនទាំងពីរនាក់នេះបានធ្វើការផ្នែកធម្មទេសនាគ្រឹះសាសនាក្នុងទឹកដីប៉ាគីស្ថាន កាលពីថ្ងៃ9មិថុនាក្រុមជាហរតអ៊ីស្លាមបានប្រកាសថាបានសម្លាប់ជនជាតិចិនទាំងពីររូបនេះក្នុងពេលមិនទាន់មានព័ត៌មានគូបញ្ជាក់ពីការស្លាប់របស់ពលរដ្ឋចិនទាំងពីរប្រធានាធិបតីប៉ាគីស្ថានបានសន្យានឹងធ្វើឲ្យអស់លទ្ធភាពដើម្បីចាប់ខ្លួនក្រុមជនដៃដល់ដែលបានចាប់ជំរិតពលរដ្ឋចិនទាំងពីរនេះ
ការប្រកាសថាប្រទេសកម្ពុជាបានសន្យាសហការជាមួយអាជ្ញាធរប៉ាគីស្ថានដើម្បីមើលថាតើពលរដ្ឋចិនទាំងពីរនេះពិតជាបានធ្វើសកម្មភាពធម៌ទេសនាគ្រឹះសាសនានៅប៉ាគីស្ថានមែនឬយ៉ាងណា អញ្ញាធរកូឡុំប៊ីបានដឹងថាទូកដឹកអ្នកទេសចរប្រមាណ160នាក់បានលិចនៅក្នុងបឹងមួយស្ថិតនៅក្នុងភាគពីយប់នៃប្រទេសកាលពីថ្ងៃអាទិត្យហើយបានឆក់យកជីវិតមនុស្ស9នាក់ខណៈបប្រតិបត្តិការជួយសង្គ្រោះកំពុងបន្តធ្វើឡើងនៅឡើយដើម្បីស្វែងរកមនុស្សបាត់ខ្លួនចំនួន20ប្រាំបីនាក់ផ្សេងទៀតបើតាមអញ្ញាធរកូឡុំប៊ីមនុស្ស20នាក់ត្រូវបញ្ជូនទៅកម្មន្ទីរពេទ្យនិងដើម្បីអ្នកកំពុងស្ថិតនៅក្រោមការត្រួតព
ដែលបានបង្កើតឡើងក្នុងឆ្នាំ1997ដោយនិស្សិតមួយក្រុមបានចុះរណាត់ខ្មៅរំលើនិមិត្តរូបនៃទីក្រុងហុងកុងដោយនិស្សិតមួយក្រុមបានចុះរណាត់ខ្មៅរំលើនិមិត្តរូបនៃទីក្រុងសេដ្ឋកិច្ចរីចម្រើនបំផុតមួយនេះការតវ៉ានេះដើម្បីសម្ដែងការប្រឆាំងទៅនឹងគម្រោងមកចូលរួមពិធីរំលឹកខួបទី27ឆ្នាំរបស់ប្រធានតំណាងជនលោកស៊ីជីនពីងក្នុងឱកាសនៃការទទួលបានទីក្រុងនេះត្រឡប់មកពីអាណានិគមនិយមអង់គ្លេសកាលពីឆ្នាំ1948កែសិបប
ប្រទេសទូគីបានអញ្ជើញការពារកាតាថាលក្ខខណ្ឌទាំងរបស់ចំណុចដែលអារ៉ាប៊ីសាអូឌីតព្រមទាំងប៉ាពួកបានដាក់កំហិតទៅលើកាតានោះគឺជារឿងហួសហេតុពេកណាស់ព្រោះវាផ្ទុយច្បាប់អន្តរជាតិលោកអែរដូកានបន្ថែមថាជានេះទៅទៀតការដែលគេបង្ខំឲ្យកាតាដាក់មូលដ្ឋានទ័ពទូគីចេញពីទឹកដីនោះគឺជារឿងមួយមាក់ងាយណាស់ដល់ទូគីយើងស្ដាប់មកពីសី ចេញពីពិធីសូត្រធម៌ដើម្បីប្រារព្ធថ្ងៃចុងក្រោយនៃបុណ្យបូអ៊ីស្លាមលោកប្រធានាធិបតីទូគីបានឆ្លើយទៅកាន់អ្នកកាសែតអំពីវិបត្តិរវាងទូគីនិងប្រទេសឈូងសមុទ្រពាក់ផ្សេងទៀតលោកអែរដូកានបានឆ្លើយថាទូគីគ្រប់គ្រងគោលជំហររបស់កាតាដែលជាប្រទេសឯករាជ្យព្រោះទូគីយល់ថាការទៀងទាត់ដាក់កំហិតទាំងដើម្បីចំណុចពីសំណាក់អារ៉ាប៊ីសាអូឌីតអេមីរ៉ាត់អារ៉ាប់រួមអេហ្ស៊ីបនិងបារ៉ែននៅលើកាតានោះគឺជារ
ការទៀមទាទាំងដើម្បីចំណុចរបស់អារ៉ាប៊ីសាអូឌីតព្រមទាំងបពុនោះគឺជារឿងមួយហួហេតុនិងមិនសមហេតុផលឡើយការទៀមទាទាំងដើម្បីចំណុចនោះមានជាអាចការទៀមទាឲ្យបិទស្ថានីយ៍ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាការទៀមទាឲ្យកាតាកាត់បន្ថយទំនាក់ទំនងជាមួយនឹងអ៊ីរ៉ង់និងបង្ខំឲ្យកាតាបិទមូលដ្ឋានកងទ័ពទូគីនៅលើដីកាតាជាដើមជាការទៀមទាមិនសមហេតុផលមួយទៀតនោះគឺប្រទេសទាំងបួនបានដាក់កំហិតឲ្យរយៈពេលតែ10ថ្
ទោះបីជាការមើលងាយពេកណាស់ដល់កិត្តិយសរបស់ទូគីលោកអេដូវ៉ាន់បន្តថាទូគីមិនមានកាតព្វកិច្ចអីត្រូវទៅសុំការអនុញ្ញាតពីប្រទេសណាមួយផ្សេងទៀតមុននឹងបង្កើនចំណងសហប្រតិបត្តិការយោធាជាមួយប្រទេសកាតាណូទេលោកបន្ថែមថាលោកគ្មានបំណងមើលងាយនរណាទេតែកុំភ្លេចថាទូគីមិនមែនជាប្រទេសកំពីកំពកសាមញ្ញឡើយសូមបញ្ជាក់ថាចាប់តាំងពីមានវិបត្តិរវាងកាតានិងអារ៉ាប៊ីសាអូឌីតមក ទូគីបានប្រកាន់ជំហរទៅខាងកាតាតែបានជៀសវាងមិនចេញមុខនិយាយរិះគន់អារ៉ាប៊ីសាអូឌីតដោយចំពោះទីរដ្ឋាភិបាលទូគីបានបញ្ជូនទំនិញមានស្បៀងអាហារសម្ភារៈប្រើប្រាស់ផ្សេងទៀតទៅជួយកាតាដោយសារតែប្រទេសមហាសេដ្ឋីដ៏តូចមួយនេះត្រូវប្រទេសជិតខាងបិទព្រំដែនលែងនាំទំនិញចូលទាំងផ្លូវទឹកផ្លូវអាកាសនិងផ្លូវគោក Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krom Prasianu nang Kampong Cham 94.5 MHz. Lên sđap chi ti metrei chi ban to ti ni lok nai ban sđap tam pithi sai roba jeung dai khnou nu min, Dam Bong ko chi niti patakai Kampuchea pracham thai, dai va samnap leuk lang ampi, ta ko chum bong ko men niti vithi baep na dambei ai khluon ai prokka latthaphol ba chnat ba tham mon phiek ki datai, ban to mok ko chi niti susat patakai Kampuchea, om rachana nang vithi ampi tusna. ទំនោរទស្សនៈនយោបាយសាយភាយលើបណ្ដាញសង្គមនៅក្នុងនាទីទស្សនៈប្រតិការពិភពលោកនៅថ្ងៃនេះលោកអ្នកបានស្ដាប់បទអន្តរាគមន៍របស់បូលីនដាវីតអំពីផែនការមកឆ្លរបស់សារ៉ូអាមរិកដើម្បីសើចស្រង់អឺរ៉ុបមានអាយុ73ឆ្នាំហើយនាទីទស្សនៈសារព័ត៌មានថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុគន្ធីនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានគឺជានាទីភូមិសាស្ត្រនយោបាយរបស់សង្សងស្វាតាន់អាស៊ីតានតឹងក្បាច់ជប៉ុននិងឥណ្ឌាខិតចូលជ
Cảm ơn
ការប្រកាសនេះគឺធ្វើឡើងទៅតាមការលិខិតដែលខ្លួនបានកំណត់ក៏ប៉ុន្តែអ្វីដែលជាការកត់សម្គាល់លទ្ធផលផ្លូវការដែលប្រកាសដោយគណៈបច្ចុប្បន្ននៅរដ្ឋផលផ្លូវការដែលប្រកាសដោយគណៈបច្ចុប្បន្ននៅក្រៅការបោះឆ្នោតភ្លាមៗនោះមិនមានការខុសប្លែកគ្នាច្រើននោះទេការនេះត្រូវបានអ្នកតាមដានដំណើរការបោះឆ្នោតនៅកម្ពុជាបានរិះគន់ទៅលើទូនាទីរបស់គូជបក្នុងការប្រកាសលទ្ធផលនេះថាគួរតែធ្វើឡើងឲ្យបានមុនគណៈបច្ចុប្បន្នឬបណ
ការបោះឆ្នោតឃុំសង្កាត់ការពិធីទី4មិថុនាបានវិដំណ័យសាលាក៏ជួយបោះបានដាក់ការវិភាគនិងឧទាហរណ៍ប្រកាសកំណត់ថាត្រូវប្រកាសពីប្រកបប្រកាសជាប្រកាសនឹងចាប់ផ្ដើមប្រកាសរបស់ខនៅម៉ោង5ឬម៉ោង5ហ្នឹងចាប់ផ្ដើមប្រកាសទៅហើយដើម្បីប្រកាសបានដូចជាបានដឹកតើគឺត្រូវតែមានបច្ចេកជាមានទីសាស្ត្រប្រមូលព័ត៌មានឲ្យបានលឿន លោកបណ្ឌិតមាសនេះអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍកម្ពុជាតាមខ្ញុំគិតថាសម្រាប់ការបោះឆ្នោតលើកនេះគឺជាមតិសាធារណជនទូទៅទីមានបុស្សនាភាពទៅលើអ្វីដែលកោជបបានខំប្រឹងប្រែងណាហើយខ្ញុំគិតថាកោជបដោយសារកោជបព្យាយាមធ្វើការដោយសុក្រិតអញ្ចឹងកោជបគិតថាមានការប្រយ័ត្នយ៉ាងច្រើនជាងមុនបាទហើយបើយើងមើលអំពី ការលំបាករបស់កោជបគឺកោជបបានព្យាយាមដោះស្រាយរាល់បញ្ហាទាំងអស់ដែលមានគឺមិនដូចកោជបមុននោះណាកោជបមុនគឺមានការបដិសេធឯកលែងណាដែលជាជាងការកោជបហ្នឹងគឺមិនបានរកខុសត្រូវឲ្យតែម្ដងនេះគឺឃើញកោជបហាក់ដូចជាបានទំនុកទំលាយរឿងអស់នឹងច្រើនបាទអញ្ចឹងខ្ញុំសម្រាប់ជាទស្សនៈរបស់ខ្ញុំខ្ញុំគិតថាការយឺតយ៉ាវរបស់កោជបនេះ វាអាចជារៀនមួយនៅពេលដែលកោជបចាប់ផ្ដើមបំពេញតួនាទីឯករាជ្យរបស់ខ្លួននឹងកោជបត្រូវមានការប្រុងប្រយ័ត្នលើសពេលមុនបាទលោកសំគុណធីមីនេះយកអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកថានិច្ច្វិចនិងជាអ្នកនាំពាក្យបន្ទប់ស្ថានភាពបោះឆ្នោតដែលជាបណ្ដុំអង្គការសង្គមស៊ីវិលជាង40លើកម្ពុជាលទ្ធផលបឋមនៃកោជបបកការដែលក្រុងបកការនៅថ្ងៃបោះឆ្នោតនឹងរាប់ស្លឹកឆ្នោតហ្នឹងលោកមានបញ្ហា ការបញ្ជូនទៅនៃហ្នឹងកើជបបានពន្យាបញ្ជាក់យឺតយ៉ាវខំពីការគ្រងទុកព្រោះថ្ងៃបោះឆ្នោតនឹងរាប់ស្លឹកឆ្នោតហ្នឹងគ្រងប្រកាសថាស្ទងម៉ោង5ចាប់ពីម៉ោង5ទៅថ្ងៃ4ហ្នឹងណាតែថាបញ្ហាអ៊ីនធឺណិតអីហ្នឹងវាមានបញ្ហាគាត់អាចពន្យាហើយដល់លទ្ធផលបដោះអសន់មានការ ការប្រែប្រួលនេះអាចថាមកពីការបដិងផ្ដាល់សុំឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញទៅគឺឃើញកោជបហាក់ដូចជាបានទំនុកទំលាយរឿងអស់នឹងច្រើនបាទអញ្ចឹងខ្ញុំសម្រាប់ជាទស្សនៈរបស់ខ្ញុំខ្ញុំគិតថាការយឺតយ៉ាវរបស់កោជបនេះវាអាចជារៀនមួយនៅពេលដែលកោជបចាប់ផ្ដើមបំពេញតួនាទីឯករាជ្យរបស់ខ្លួនទៅកាន់តំបន់អាស៊ានដែលលោកមានបញ្ហាគាត់អាចពន្យាហើយដល់លទ្ធផលបដោះសន្ធមានការ ការប្រែប្រួលនេះអាចថាមកពីការបដិងផ្ដាល់សុំឲ្យមានការរាប់ស្លឹកឆ្នោតឡើងវិញពីគណៈបដិយោបាយក៏ប៉ុន្តែចំនួននេះក៏មិនមានការប្រែប្រួលខុសគ្នាខ្លាំងពីលទ្ធផលការប្រកាសដែលប្រកាសដោយគណៈបដិយោបាយទាំងពីរនោះដែរលោកបណ្ឌិតមីនី បាទបើសិនជាយើងមើលអំពីការដាក់ពង្រាយអ្នកសង្កេតការណ៍ហើយនឹងយន្តការរបស់កោជបគឺលទ្ធផលនឹងវាត្រូវតែចេញមកដំណើរគ្នាបាទឬក៏ខុសគ្នាពីជួយប៉ុណ្ណឹងណា
អត់តែសំខាន់ក៏ថាតើយើងធ្វើម៉េចដើម្បីទប់ឲ្យគណៈបកនយោបាយរងគ្នាមកមើលនីតិវិធីឲ្យទប់មាត់សិនកុំអាចផ្សព្វផ្សាយចាំកោជបផ្សព្វផ្សាយបាទហើយទីទីទៀតនៅក្នុងហ្នឹងក៏យើងឃើញថាកោជបក៏មានក្នុងច្បាប់ក៏កោជបនឹងត្រូវបង្ហាញលទ្ធផលហ្នឹងក្នុងរយៈពេលលងាចនៃថ្ងៃបោះឆ្នោតហ្នឹងជាលទ្ធផលបឋមបាទប៉ុន្តែប្រហែលជាកោជបលើកនេះមានការប្រុងប្រយ័ត្នច្រើនទៅលើរាល់រឿងរាល់សិនដើម្បីទាំងឡាយអញ្ចឹងកោជបមានការយឺតយ៉ាវនេះជាមួយខ្សែមួយគឺយឺតយ៉ាវក្នុងការផ្សាយព័ត៌មានទៅពេលនេះហ្នឹងបាទអញ្ចឹងវាអាស្រ័យទៅលើគូភាគីទាំងអស់ហ្នឹងទាំងគណៈបកនយោបាយទាំងកោជបហ្នឹងទៅជែកគ្នាថាតើត្រូវមានវិធានការយ៉ាងម៉េចនៅក្នុងឆ្នាំ2018នៅពេលបោះឆ្នោតលើកក្រោយក៏ឲ្យមានការលំបាកបែបនេះទៀតបាទលោកច័ន្ទវិបុលសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងជាអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍនៅកម្ពុជាបន្តខ្ញុំយល់ថាប្រហែលជាការគោរពទៅតាមគោលការណ៍ច្បាប់ដែលរៀបចំដោយគណៈកម្មការជាតិចំពោះបោះឆ្នោតពីគណៈបកនយោបាយធំៗហាក់ដូចជានៅជាសំណួរឡើយមិនដឹងថាតើគាត់ធ្វើការប្រកាសមុនហ្នឹងគោលបំណងអីទេយើងមិនបានដឹងទេតាំងពីឆ្នាំ2013ក៏យើងឃើញបែបហ្នឹងយើងឃើញមានក្រសួងទៅទៀតទៅប្រកាសហ្នឹងតែប៉ុន្តែជាទូទៅអានេះជាតែសកម្មភាពរបស់គណៈកម្មការជាតិចំពោះបោះឆ្នោតអញ្ចឹងប្រសិនបើយើងពិនិត្យមើលគាត់ថាបានបញ្ជាក់តាំងពីដើមថានៅថ្ងៃទី25លោកនឹងប្រកាសអញ្ចឹងសម្រាប់ខ្ញុំធ្វើការពិនិត្យមើលអំពីគំរូភាពនៃការប្រកាសលទ្ធផលរបស់គរជបខ្ញុំឃើញថាគាត់បានធ្វើទៅតាមអនុតិវិធីហើយទោះបីជាមានការលើកឡើងការនិគុណមែនប៉ុន្តែខ្ញុំយល់ថាវាជានិតិវិធីរបស់គាត់លោកព្រីពលនាយកអង្គការដំណាភិបកម្ពុជាបានបន្ថែមនៅប្រទេសទីជឿយើងក៏ជានៅសហរដ្ឋអាមេរិកឬក៏នៅអឺរ៉ុបអីគឺមានវិធីក្នុងការប្រកាសលទ្ធផលហើយវិធីតាមបែបវិទ្យាសាស្ត្រគឺអាចប្រមូលទិន្នន័យលឿនថៃអាចជឿទុកចិត្តបានគេប្រកាសជាបឋមដូច្នេះប្រកាសបដាបដាមិនយូរទេបាទគឺថាពេលដែលបានទិន្នន័យគ្រប់ចំនួនទៅតាមលក្ខណៈវិទ្យាសាស្ត្រគេអាចដឹងថាបច្ចុប្បន្នឬក៏គណៈបដាមួយឈ្នះហ្នឹងគឺមានការប្រកាសជាបឋមមកអញ្ចឹងជាធៀបគឺអាចប្រកាសឲ្យដូចគេក៏គេអនុញ្ញាតឲ្យទូរទស្សន៍ឯករាជ្យឬក៏ស្ថាប័នសង្គមស៊ីវិលឬក៏សាព័ត៌មានជាអាចប្រកាសដូច្នេះមានវិសុបាយច្រើនណាស់លោកច័ន្ទវិបុលប៉ុន្តែលោកបានបញ្ជាក់ហើយនៅក្នុងគោលការណ៍ច្បាប់គឺលោកមានពេលវេលាកំណត់ហើយនៅក្នុងពេលវេលាកំណត់នេះគឺលោកព្យាយាមបកស្រាយពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើការទៀងទាត់ទៅលើលទ្ធផលនៃការរាប់ចំណុចឆ្នោតតែទី1ទី2ទៀតគឺគាត់ទទួលពេលវេលាសំស្របដើម្បីដោះស្រាយនៅរដ្ឋមិនដឹងទាំងឡាយណាដែលអាចជាកតាបកិច្ចនឹងគឺជាបណ្ដឹងសំស្របហើយជាកតាបកិច្ចរបស់សកលជបតែជាការយល់ឃើញរបស់វិជ្ជាជីវៈទាំងណែប៉ុន្តែបើសិនជាយើងពិនិត្យមើលហើយខ្ញុំឃើញថាមិនជាបញ្ហាអីតកតងទៅនឹងអាយក្រិតភាពមិនតកតងអីទៅនឹងការលាក់លៀមទេក៏តកតងនឹងពេលវេលានេះពីព្រោះពេលវេលានេះគឺជាពេលវេលាមួយដែលបានកំណត់ដោយច្បាប់ខ្លួនហើយលោកសំគុណធីមីអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតបានលើកឡើងបន្ថែមយើងបានជំរុញឲ្យសំឲ្យកោជបនឹងប្រកាសលទ្ធផលឲ្យបានឆាប់បំផុតតែអាចធ្វើបានណាព្រោះយើងចង់ឲ្យកោជបប្រកាសបានលទ្ធផលបឋមមុនគណៈបកនយោបាយប៉ុន្តែពេលហ្នឹងដូចខ្ញុំជំរាបជូនអញ្ចឹងវាមានបញ្ហាអ៊ីនធឺណិតការបញ្ជូនទិន្នន័យណាបាទតែគណៈបកប្រជាជនហើយគណៈបកសុខាជាតិលោកមានវិធីសាស្ត្របញ្ជូនវាមិនទេតាមរយៈអាយហ្វូនអីតែអ៊ីនធឺណិតឬក៏អ៊ីនធឺណិតអត់មានបញ្ហាមិនដឹងយ៉ាងម៉េចដែរណាបានជាគេបានទិន្នន័យហ្នឹងបានព័ត៌មានលឿនម៉េចបានអាចគាត់ផ្សព្វផ្សាយសរុបហើយគាត់ប្រកាសមុនគេណាបាទលោកព្រីបកុលជាបរិបទគាត់ប្រកាសជាមិនចង់ស្ដាប់ហេតុផលថាមកចេះមកពីបច្ចេកទេសឬក៏ទោះបីជាបាយគេក៏ចាំតែក៏ចង់ដឹងដូច្នេះត្រូវតែប្រកាសលទ្ធផលជាបឋមឲ្យគាត់ដឹងថាទៅឆាប់កាន់តែល្អក្រោយពេលដែលបានចែកឡាយបោះឆ្នោតហ្នឹងហើយការបោះឆ្នោតជាតិបោះឆ្នោតរដ្ឋជាឆ្នាំ2013នេះក៏តែជាប្រកចង់ដឹងក៏តែមានការចាំតែចង់ដឹងលទ្ធផលទៅទៀតដូច្នេះខ្ញុំសង្ឃឹមថាកោសិវណ្ណនឹងរៀបចំនៅបច្ចេកជាដើម្បីប្រមូលទិន្នន័យឲ្យបានឆាប់រហ័សបានលឿនដើម្បីប្រកាសបានមុនគេបាទអានឹងវាអាស្រ័យទៅលើថាតើកោជបនឹងចាត់វិធានការយ៉ាងម៉េចនៅក្នុងការបោះឆ្នោតនៅឆ្នាំ2018ណាព្រោះអីយើងគិតថារងថ្ងៃទូបីជាកោជបជាស្ថាប័នឯករាជ្យហើយក៏ដោយប៉ុន្តែគណៈបកនីមួយនីមួយហាក់ដូចជានៅតែគិតថាកោជបនឹងមិនសំខាន់អីជាគណៈបកខ្លួនឯងអញ្ចឹងគណៈបកនឹងចង់ប្រកាសមកណាក៏បានដែរដោយមិនបានមើលទៅលើនីតិវិធីនៃច្បាប់នៃការបោះឆ្នោតទេណាព្រ
ធ្វើការដែលបញ្ជូនព័ត៌មានក្រៅផ្លូវការនេះវាបើសិនជាមានការខកគ្នាឆ្ងាយអានេះវាអីប៉ុន្តែបើបញ្ជូនទៅមានការខកគ្នាឆ្ងាយវានឹងបន្តឲ្យមានចំណុះឯកាឡើងអានេះជាការធ្វើឃើញបទខ្ញុំអញ្ចឹងនៅក្នុងការបោះឆ្នោតលើកក្រោយសម្រាប់មេរៀនលើកនេះថាក៏ជាបទត្រូវជួយមិនដើម្បីឲ្យការបោះឆ្នោតលើកក្រោយនេះគឺមានភាពកាន់តែ ហើយមានគុណភាពតាមនៅក្នុងការទៀតបាទគូជបគួរតែធ្វើឲ្យបានឆាប់រហ័សមុនគណៈបញ្ញោបាយបើតែអាចធ្វើទៅបានណាបាទពីព្រោះអីលទ្ធផលស្រើជបដែលលទ្ធផលសាធារណជនចង់ដឹងច្រើនជាងលទ្ធផលទីចេញពីគណៈបញ្ញោបាយណាបាទគេនឹងចាំបានថាគូជបចាស់ធ្លាប់បានទទួលរងការរិះគន់ពីមហាជនជាទូទៅនៅក្នុងការប្រកាសលទ្ធផលបោះឆ្នោតជាតិកាលពីឆ្នាំ2013កន្លងទៅថាបានប្រកាសលទ្ធផលនៅក្រៅពីការប្រកាស របស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទៅវិញដូច្នេះតើក៏ជបថ្មីនៅតែបន្តប្រកាសលទ្ធផលក្រោយពីភាគីផ្សេងៗប្រកាសឬយ៉ាងណានេះគឺជាសំណួរដែលក៏ជបត្រូវឆ្លើយបំភ្លឺដល់សាធារណជននៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខ កម្មវិធីនេះសហការឧបត្ថម្ភដោយ Bluebird British International Preschool បង្កើនភាពឆ្លាតវៃដល់កុមារតូចនិងមានទំនុកចិត្តចំពោះលោកអ្នកសាណូហ្វីជាក្រុមហ៊ុនអសត់ឈានមុខគេនៅប្រទេសបារាំងផ្ដល់នូវដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់លើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយស៊ីនវេងយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិម៉ាស៊ីនទ
កាហ្វេហ្វូណនជាសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរប្រើថ្នាំសត្វត្រីកូដាម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតទៅមកលេខ ។ទំនាស់ទស្សនៈនយោបាយកំពុងខ្សែភាយលើបណ្ដាញសង្គមសម្រាប់ប្រទេសដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយកម្ពុជាទំនាស់ទស្សនៈនយោបាយគឺជារឿងធម្មតាប៉ុន្តែវាគឺជារឿងគួរឲ្យបារម្ភហើយអាចធ្វើឲ្យសង្គមបាក់បែកទៅវិញប្រសិនបើទំនាស់ទស្សនៈនយោបាយនោះឈរលើចំហដាច់ណាត់នឹងប្រកាន់តឹងយើងស្ដាប់បទវិភាគរបស់អមរជនី ទំនាស់នយោបាយរវាងគណៈបកធំជាងគេតាំងពីនៅកម្ពុជាហាក់គ្មានភាពស្រាកស្រាន្តទេគឺនៅតែមានភាពតានតឹងពីមួយថ្ងៃទៅមួយថ្ងៃមែនទែនទៅទំនាស់រវាងគណៈបកនយោបាយគឺជារឿងធម្មតាមួយដែលតែងតែកើតឡើងជាញឹកញាប់ប៉ុន្តែជាការកត់សម្គាល់ទំនាស់នេះកំពុងតែទាញឲ្យអ្នកគ្រប់គ្រងនៃគណៈបកនីមួយៗ ទោះគំនិតគ្នាផងដែរអ្នកគ្រប់គ្រងបកនយោបាយនៅកម្ពុជាបានបង្ហាញជំហរដាច់ណាត់រៀងរៀងខ្លួនធ្វើឲ្យសង្គមកម្ពុជាពេលនេះប្រឈមនឹងការប្រឆាសប្តាហ៍នេះទំនាស់ទស្សនៈនយោបាយរបស់ពលរដ្ឋកំពុងបង្ហាញខ្លួននិងក្របដណ្ដប់នៅតាមបណ្ដាញសង្គមដែលជាវេទិកាសាធារណៈដ៏ទូលំទូលាយនៅពេលដែលមានវេទិកាសម្រាប់បញ្ចេញមតិយ៉ាងដូចនេះទើបគេដឹងថាបាតុភូតទំនាស់ទស្សនៈនយោបាយរបស់ពលរដ្ឋនេះគឺពិតជាបញ្ហាសង
ពួកគេកាន់តែហ៊ានប្រមាថគ្នាដោយចំហដល់មេដឹកនាំគណៈបកដែលគេមិនពេញចិត្តទៀតផងអ្វីដែលគួរឲ្យព្រួយបារម្ភនោះគឺចំហជ្រុលនិយមចំហដាច់ណាត់ដាច់ខាតនិយមនៃពលរដ្ឋអ្នកគ្រប់គ្រងគណៈបកនយោបាយទាំងនោះឧទាហរណ៍ចំពោះអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅលើបណ្ដាញសង្គមអ្នកដែលបានកសាងប្រទេសរហូតមានថ្ងៃនេះគឺមានតែមេដឹកនាំគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះ ពួកគេបានចោទលោកសំរងស៊ីនិងលោកកឹមសុខាដែលជាស្ថាបនិកគណៈបកប្រឆាំងថាជាអ្នកបង្កអសន្តិសុខនិងធ្វើនយោបាយប្រជាភិថុតផ្ទុយទៅវិញចំពោះអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិ
ក្រុមសកម្មភាពនិងពាក្យបច្ចរបស់មេដឹកនាំគណៈបកប្រឆាំងគឺជារឿងត្រឹមត្រូវហើយសុទ្ធតែត្រូវបានសាទរនិងចែកផ្សាយបន្តនៅក្នុងក្រសែភ្នែកនៃអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគណៈបកកាន់អំណាចគ្រាន់តែជាបណ្ដុំមនុស្សប្រជាដែលគេចង់ផ្លាស់ប្ដូរតែប៉ុណ្ណោះ សម្រាប់អ្នកគ្រប់គ្រងទាំងសងខាងនេះគឺមានតែគណៈបកខ្លួននិងមេដឹកនាំរបស់ខ្លួនទេដែលនិយាយត្រូវនិងធ្វើត្រូវមេដឹកនាំផ្សេងអ្នកអធិប្បាយងារនីបផ្សេងទៀតប្រសិនបាននិយាយផ្ទុយពីមេដឹកនាំរបស់ខ្លួននោះគឺជាអ្នកខុសគឺជាសត្រូវហើយការរិះគន់ជាប្រមាថនៅលើបណ្ដាញសង្គមក៏ត្រូវបានគេធ្វើនិងផ្សព្វផ្សាយភ្លាមដែរប្រការទាំងនេះកំពុងតែធ្វើឲ្យកម្ពុជាប្រឈមនឹងការបែកបាក់ក្នុងសង្គមបង្កើតជាវប្បធម៌សងសឹកនិ
ដែលប្រើប្រាស់កាត់តរូបភាពជាមួយសត្វផងក៏មានទាំងអស់នេះគឺសុទ្ធសឹងតែជាបញ្ហាសង្គមដែលត្រូវដោះស្រាយនិងកាត់បន្ថយលោកបំបត្តិដើម្បីសន្តិភាពនិងសុខដុមរមនានៅក្នុងសង្គមខ្មែរចុះដើម្បីដោះស្រាយបញ្ហានេះបានគេត្រូវធ្វើយ៉ាងដូចម្តេចខ្លះដំបូងមកអស់ គេត្រូវចាប់ដើមពីអ្នកនយោបាយអ្នកនយោបាយដែលជាចំណុចចាប់ដើមនៃទំនាស់ទស្សនៈគួរតែសារព្រោះវប្បធម៌ប្រជាធិបតេយ្យឲ្យបានច្រើនចំណែកអ្នកគ្រប់គ្រងគណៈបកនយោបាយទាំងអស់គួរតែប្រកាន់ជំហរទន់ភ្លន់ជាងនេះមិនដាច់ខាតមិនជ្រុលនិយមដើម្បីប្រោតឱកាសឲ្យខ្លួនឯងអាចមើលឃើញអ្វីដែលជាចំណុចវិជ្ជមានច្រើនពីខាងក្រៅលើសពីអ្វីដែលខ្លួនបានឃើញនៅក្នុងក្រមនយោបាយរបស់ខ្លួនធ្វើយ៉ាងនេះបានមានន័យថា អ្នកគាំទ្រគណៈបកនយោបាយកំពុងតែរួមចំណែកកសាងសង្គមកម្ពុជាឲ្យមានសន្តិភាពនិងសុខដុមរមនាទស្សនៈព្រឹត្តិការពិភពលោកគិតមកដល់ពេលនេះផែនការមជ្ឈលមានអាយុ70ឆ្នាំហើយផែនការសេដ្ឋកិច្ចនេះត្រូវបានសារព័ត៌មានបង្កើតឡើងដើម្បីស្រោចស្រពអឺរ៉ុបក្រោយសង្គ្រាមលោកលើកទី2បើទោះបីជាផែនការនេះលែងនៅមានទៀតក៏ដោយ ប៉ុន្តែឥទ្ធិពលនៃផែនការសេដ្ឋកិច្ចដើម្បីសង្គ្រោះអឺរ៉ុបនេះនៅតែបន្សល់ទុកកេរដំណែលដែលជាភស្តុតាងនៃការកសាងអឺរ៉ុបក្នុងសតវត្សទី20តាមរយៈកិច្ចអន្តរាគមន៍របស់សហរដ្ឋអាមេរិកបណ្ដាប្រទេសអឺរ៉ុបហត្ថលេខីនៃផែនការសេដ្ឋកិច្ចនេះបានស្គាល់ភាពរុងរឿងរហូតមកដល់សព្វសូមស្ដាប់បូលីនដាវីតការពិភាក្សាពុតទី21មួយមានតម្លាកន្លងតនេះលោកស្រីអង់ជេឡាមែកែលអធិការបតីអាល្លឺម៉ង់បានប្រារព្ធពិធីគ
ក្នុងពិធីនេះផងដែរសំលឹកជូនផងដែរថាផែនការម៉ាក់ឈលគឺជាកម្មវិធីសេដ្ឋកិច្ចដែលសារ៉ាមរិកបានបង្កើតឡើងក្នុងទម្រង់ជាការផ្តល់ប្រាក់កម្ចីដល់បណ្ដាប្រទេសសហភាពអឺរ៉ុបដើម្បីឲ្យប្រទេសទាំងនោះអាចកសាងសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញក៏ដោយបានផ្ទុយទៅដោយសារតែសង្គ្រាមលោកលើកទី2ផែនការសេដ្ឋកិច្ចអឺរ៉ុបនេះត្រូវបានប្រកាសកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ1990នៅសកលវិទ្យាល័យ បានចុះហត្ថលេខាយល់ព្រមទទួលយកសំណើរបស់អាមេរិកនេះលើកឡើងតែសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់តែប៉ុណ្ណោះដែលនៅរៀបរៀងកិច្ចនៅឡើយទោះតែពីឆ្នាំក្រោយមកទើបអាល្លឺម៉ង់សុខចិត្តចុះហត្ថលេខាទទួលយកចំនួនសេដ្ឋកិច្ចអាមេរិកចន្លោះពីឆ្នាំ1960ដល់ឆ្នាំ1965ហើយដល់ឆ្នាំ1966ផែនការម៉ាក់ឈលនេះបានបញ្ជាក់ថាប្រាក់ចំនួន13ពាន់លានដុល្លារដល់បណ្ដាប្រទេសនៅទ្វីបអឺរ៉ុបដោយយើងគិតពីអតិផរណាចា
ប្រទេសដែលទទួលបានប្រយោជន៍ចម្បងពីផែនការមកឆោនេះគឺអង់គ្លេសនិងបារាំងក្នុងចំណោមទឹកប្រាក់ចំនួន13,000,000,000ដុល្លារនេះប្រទេសទាំងពីរនេះបានទទួលចំនួនអាមេរិកដល់40%រយឯណោះពលគឺអង់គ្លេសទទួលបាន20%ហើយបារាំងទទួលបាន21%ចំពោះប្រទេសអាល្លឺម៉ង់វិញផែនការមកឆោនេះក៏បានធ្វើឲ្យសេដ្ឋកិច្ចអាល្លឺម៉ង់មានភាពរុងរឿងរហូតដល់សព្វថ្ងៃនេះជាសរុបអាល្លឺម៉ង់ទទួលបានចំនួនជាទឹកប្រាក់ចំនួន 1,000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 ,
จำนวนไม่เล็กขนาดเลยแต่ปีสมัยนู้น
លោកប្រធានាធិបតីអាមេរិកហេរីទ្រូម៉ាន់ដែលបានប្រកាសចេញឡោះពីឆ្នាំ1947បានប្រើប្រាស់ផែនការម៉ាកឈលនេះជាលេសក្នុងគោលដៅបង្អាក់នយោបាយវៀតណាមនិយមរបស់សហភាពសូវៀតនៅអឺរ៉ុបតាមរយៈជំនួយជុំជែងនេះអឺរ៉ុបបានទទួលនូវខ្លួនពីសង្គ្រាមអឺរ៉ុបបានទទួលបានលុយដុល្លារថ្មីៗក៏ចាប់ផ្ដើមប្រើប្រាស់គ្រឿងឧបភោគបរិភោគមកពីអាមេរិកទីផ្សារសេដ្ឋកិច្ចអឺរ៉ុបជាពិសេសអង់គ្លេសនិងបារាំងក៏បានប្រែខ្
ក្រៅពីទំនិញសាឡាំរិចក៏បាននាំចេញយ៉ាងកំភុកចូលទីផ្សាររ៉ុបផងដែរនៅសាធិធដើមថាមពលនិងគ្រឿងម៉ាស៊ីនជាដើមដើម្បីយកទៅបំពាក់បណ្ដារោងចក្ររ៉ុបនិងទឹកដីកសាងថ្មីៗចំពោះអាឡឺម៉ង់នេះទៀតសោតអន្តរាគមន៍អាមេរិកមិនមានត្រឹមតែធ្វើឲ្យសេដ្ឋកិច្ចរបស់អាឡឺម៉ង់រីករាយលោតប៉ុណ្ណោះទេប៉ុន្តែសាឡាំរិចក៏បានជួយជ្រោមជ្រែងអាឡឺម៉ង់ជៀសវាងនិងបញ្យឺតការបង់ថ្លៃសំណងសង្គ្រាម
ដែលបានបញ្ជាក់ថាសាធិការរបស់លោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ាដើម្បីសាធិការរិះគាល់ពីសម័យវិបត្តិរ៉ៃមិនថោឆ្នាំ2008នេះគឺថាទំហំទឹកប្រាក់មានរហូតដល់7,000 ដុល្លារ បណ្ដាប្រមុខដឹកនាំនានានៅទ្វីបអាហ្វ្រិកបានមកជួបជុំគ្នានៅទីក្រុងដាក់ឡង់ប្រទេសអាល្លឺម៉ង់ប្រធានបទនៃសន្និសីទនេះគឺត្រូវតំណាងការបង្កើតភាពដៃគូរវាងទ្វីបអាហ្វ្រិកនិងបណ្ដាប្រទេសហ្សេមផៃអ្នកឱកាសនោះលោកស្រីអង់ជេឡាមែកែលបានទទួលស្វាគមន៍បណ្ដាមេដឹកនាំអាហ្វ្រិកហើយលោកស្រីក៏បានអំពាវនាវឲ្យបង្កើតភាពដៃគូអភិវឌ្ឍជាមួយប្រទេសអាហ្វ្រិកណាដែលមានលទ្ធភាពអាចធានាសន្តិសុខសន្តិភាពនិងស្
ជាផែនការមេកែលទស្សនៈសារព័ត៌មានតើកាសែតដែលបោះពុម្ពផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមបញ្ជីលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់វ៉ាន់សុគន្ធាដូចតទៅ ការប្រកាសលទ្ធផលរបស់ជួបគុំសង្កាត់ផ្លូវការរបស់គរច្បាប់កាលពីម្សិលមិញបានខ្លាយជាប្រធានរឿងធំនៅលើទំព័រមុខរបស់កាសែតនីមួយៗនៅស្រុកខ្មែរនៅថ្ងៃនេះផ្ដើមចេញពីកាសែតភ្នំពេញប៉ុស្តិ៍កាសែតនេះបានឡើងចំណងជើងធំៗថាលទ្ធផលផ្លូវការនៃការបោះឆ្នោតគុំសង្កាត់គឺគណបក ខេមបូឌៀដេលីបានរាយការណ៍ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញផ្សាយលទ្ធផលផ្លូវការរបស់ខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់ថ្ងៃទី4មិថុនាខេមបូឌៀដេលីបានរាយការណ៍ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញផ្សាយលទ្ធផលផ្លូវការរបស់ខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់ថ្ងៃទី4មិថុនាតាមការកំណត់ការពីម្សិលមិញដោយគណៈបកប្រជាជនកម្ពុជាឈ្នះបាន 1,566 ការប្រកាសទទួលយករបស់គណៈបកកំណត់មួយនេះគឺធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍មួយរបស់ខ្លួនកាលពីម្សិលមិញតាមរយៈវេបសាយរបស់ខ្លួនរដ្ឋសម័យកម្ពុជាបានសរសេររៀបរាប់ថាដោយសង្កេតឃើញថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នាថ្ងៃទី4ខែមិថុនាឆ្នាំ2019កន្លងទៅបានប្រព្រឹត្តទៅដោយជោគជ័យស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់នៃប្រទេសកម្ពុជាគណៈបកប្រជាជនកម្ពុជាសូមប្រកាសជាឱឡារិកទទួលយកលទ្ធផលផ្លូវការនៃការ
ាំងរឹងមាំសម្រាប់គណបកប្រជាជនកម្ពុជាឈានទៅទទួលជ័យជំនះដល់ត្រចះត្រចង់ជាថ្មីទៀតក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៃខែកក្កដាឆ្នាំ2018ខាងមុខនេះរឿងតាក់ទងនឹងសេចក្តីថ្លែងការណ៍របស់គណបកប្រជាជនកម្ពុជានេះក៏មាននៅលើ website របស់កាសែតកម្ពុជាថ្មីដែរក៏ប៉ុន្តែកាសែតនេះបែបរឿងខ្ជិលសរសេរប្រាប់ពីព័ត៌មានបន្តិចដោយដាក់សេចក្តីថ្លែងការណ៍នោះទាំងដល់តែម្ដងនៅលើ website
សម្រាប់ការសេតរដ្ឋសមីកម្ពុជាវិញក្រៅពីរឿងតាក់ទងទៅនឹងការបោះឆ្នោតនេះការសាននេះក៏បានឲ្យតម្លៃជាពិសេសដែរទៅលើរឿងតាក់ទងនឹងគណបកប្រជាជនកម្ពុជាដែលជាគណបកដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នដោយដាក់ចំណងជើងថាគណបកប្រជាជនគឺជាគណបក សង្គ្រោះអាយុជីវិតជិតពិតប្រាកដរដ្ឋសមីកម្ពុជាបានអធិប្បាយថាប្រវត្តិសាស្ត្រពិតគឺបានលាតត្រដាងបង្ហាញច្បាស់ដល់ប្រជាពលរដ្ឋឲ្យបានឃើញពីការវិវត្តនៃកម្ពុជានៅក្នុងដំណាក់កាលនីមួយៗដែលមិនអាចប្រឌិតបានរដ្ឋសមីកម្ពុជាបានលើកឡើងទៀតថាជាក់ស្ដែងនៅក្នុងពេលដែលប្រទេសជាតិទាំងមូលធ្លាក់ក្នុងភ្នក់ភ្លើងសង្គ្រាមដែលប្រជាពលរដ្ឋខ្មែរនៅពិភពលោកបានដឹកនិងចងចាំច្បាស់បំផុតនោះគឺនៅក្នុងឆ្ន
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់គណៈបកប្រជាជនកម្ពុជាបានយកជីវិតផ្ទាល់ខ្លួនធ្វើជាដើមទុនមកចំណាយក្នុងការសង្គ្រោះកម្ពុជាពីរបបកាប់សម្លាប់នេះដំណាក់ការនេះពេលនោះគឺជាដំណាក់ការសង្គ្រោះអាយុជីវិតជាតិពិតប្រាកដបើគ្មានការចំណាយអាយុជីវិតជាដើមទុនរបស់គណៈបកប្រជាជនកម្ពុជានោះទេគឺកម្ពុជាគ្មានថ្ងៃនេះដែរ រឿងមួយនេះគឺគ្មានសោះឡើយនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះហើយក៏គ្មានទទួលបានការចាប់អារម្មណ៍បន្តិចណាអ្វីដែរពីកាសែតខេមបូឌីដេលីផ្ទុយទៅវិញកាសែតខេមបូឌីដេលីបានងាកទៅឲ្យតម្លៃលើរឿងតាក់ទងទៅនឹងប្រធានគណៈបកអលីភីដោយដាក់ចំណងជើងថាដើមបណ្ដឹងដែលប្តឹងប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដាក់វីដេអូឃ្លីបជូនតុលាការកាសែតបានរាយការណ៍ថាបុរសអ្នកជំនួញម្នាក់គឺលោកសុចស
ដែលបានធ្វើឲ្យសំដីរបស់អ្នកនយោបាយរូបនេះពាក់ព័ន្ធពួកសាសន៍ខ្មែរបានធ្វើប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្មែរ លោកសុចសឿនក៏បានដាក់វីដេអូឃ្លីបចំនួន2ពាក់ព័ន្ធនឹងសម្ដីរបស់លោកខឹមវាសនាជូនតុលាការក្រុងភ្នំពេញផងដែរកាលពីអំឡុងពេលសាកសួរកាលពីថ្ងៃសុក្រកន្លងទៅកាសែតភ្នំពេញប៉ុស្តិ៍បានចាប់អារម្មណ៍រឿងនេះទេក៏ប៉ុន្តែងាកទៅឲ្យតម្លៃលើរឿងលោកសុខេងថាមានការជួញដូរអាវុធពីកម្ពុជាភ្នំពេញប៉ុស្តិ៍បានសរសេរថាលោកសុខេងរដ្ឋមន្ត្រីក្រសួងអភិបាលកម្ពុជាបានថ្លែងទៅកាន់មន្ត្រីនៅខេត្តកោះកុងកាលពីថ្
ពីប្រទេសកម្ពុជាការពីពេលថ្មីៗកន្លងទៅនេះដោយបានឆ្លងកាត់ប្រទេសថៃហើយត្រូវសង្ស័យថាយកទៅលក់ឲ្យពួកឧទាមនៅក្នុងប្រទេស ភូមា ជាទីមេត្រីយើងខ្ញុំសូមថ្លែងអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបដាងអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយចាប់ពីវេលាម៉ោង២នេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង២នៅសាមសិបនាទីលោកអ្នកនៅបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់មួយម៉ោងម្ដងខ្ញុំសូមអរគុណដល់រូសាដែលបានជួយបញ្ជាផ្ន